បងនៅក្នុងការពារតម្រងនោមមានដំបូងមានមាសចំនួន8ហើយនៅក្នុងហ្នឹងខ្ញុំឃើញមានការធ្វើចលនារាងកាយនៅលើគេបងអស់តើវាសំខាន់ជាងគេឬក៏មិនបងហ្នឹងចាដោយសារវាសំខាន់ជាងគេបងអស់បានជាគេយកវាទៅដាក់នៅជួរទី1ហើយបើធ្វើបានតែមួយក្នុងចំណោម8គឺជ្រើសរើសយកអាទី1ហ្នឹងគឺធ្វើចលនារាងកាយហើយបើយើងធ្វើបាន7ទៀតក៏ដោយឲ្យតែក្នុងចំណោម7ហ្នឹងมันមានលេខ1គឺបានផលតិចបងបញ្ជាក់តិចមើលបងហេតុអីបានជាចលនារាងកាយវាសំខាន់សម្រាប់សុខភាពតម្រងនោមចាកាលណាមានចលនារាងកាយគឺមានចលនាឈាមរត់នៅពេលដែលមានចលនាឈាមរត់គឺតម្រងនោមទទួលអាហារយកទៅចិញ្ចឹមខ្លួនមានន័យថាបើគ្មានអ្វីទៅចិញ្ចឹមតម្រងនោមឬមានមិនគ្រប់គ្រាន់គឺតម្រងនោមហ្នឹងវាខ្សោយវាឈឺហើយមួយទៀតឲ្យតែមានចលនារាងកាយគឺតម្រងនោមអាចបញ្ចេញជាតិពុលចោលបានមិនមានស្ទះជាតិពុលនៅក្នុងតម្រងនោមដែលធ្វើឲ្យកោសិកាតម្រងនោមគេហៅ nephron ហ្នឹងវាស្លាប់ហើយវាដាក់បន្ទុកទៅលើ nephron ដទៃទៀតហើយនៅទីបំផុតគឺការជំងឺខ្សោយតម្រងនោមចុះបងការធ្វើចលនារាងកាយបងថាធ្វើឲ្យមានប្រព័ន្ធឈាមរត់ល្អអញ្ចឹងការដែលឈាមរត់ញឹកញាប់ពេកហ្នឹងវាមិនធ្វើឲ្យតម្រងនោមធ្វើការច្រើនពេកទេចាតាមធម្មតាតម្រងនោមដែលមានសុខភាពល្អលាងឈាម400ដងក្នុងមួយថ្ងៃបើសិនជាឲ្យវាលាង500ដងក៏វាហត់ពេកតែបើឲ្យវាលាងតែ300ដងគឺមានន័យថាលាងជាតិពុលមិនអស់ជាតិពុលហ្នឹងវានៅស្ទះហើយនៅពេលដែលឈាមរត់ទៅវាមិនមែនគ្រាន់តែយកជាតិពុលទៅចាក់ចោលទេក្នុងពេលតែមួយហ្នឹងវាយកអាហារទៅចិញ្ចឹមតម្រងនោមដែរបងចលនារាងកាយហ្នឹងវាជាសកម្មភាពរបៀបម៉េចទៅហើយវាខុសគ្នាពីការហាត់ប្រាណយ៉ាងម៉េចបងចលនារាងកាយនិងការហាត់ប្រាណមានភាពខុសគ្នាហើយខុសឆ្ងាយមែនតើចលនារាងកាយគឺគ្រប់ចលនាទាំងអស់ដែលរាងកាយយើងអាចធ្វើបានគ្រប់ទិសទីគ្រប់ជ្រុងជ្រោយបត់បែនយ៉ាងណាពុតខ្លួនយ៉ាងណាគឺធ្វើដោយងាយមិនប្រើកម្លាំងខ្លាំងហើយមិនមានគោលដៅអ្វីទាំងអស់ដូចជាគោលដៅថាខ្ញុំត្រូវស្រកក្បាលពោះខ្ញុំត្រូវឡើងសាច់ដុំឬក៏ខ្ញុំត្រូវប្រកួតកីឡាឲ្យឈ្នះគេគឺគ្មានគោលដៅចឹងទេហើយចំណែកការហាត់ប្រាណវិញគឺធ្វើដោយកម្លាំងខ្លាំងហើយទៀងទាត់ហើយមានគោលដៅហ្នឹងគឺថាឧទាហរណ៍ថាចង់បានសាច់ដុំឲ្យធំជាងមុនចង់បានសាច់ដុំធំហើយឲ្យខ្លាំងជាងមុនហើយឲ្យរហ័សរហួនជាងមុនចង់បានឲ្យខ្ញុំនឹងស្រកខ្លាញ់ក្បាលពោះចង់បានឲ្យខ្ញុំនឹងប្រកួតកីឡាឈ្នះគេនឹងគឺជាគោលដៅអញ្ចឹងការលេងកីឡាដូចជាវ័យពេញប៉ុងទាត់សីទាត់បាល់តិចតួចអីហ្នឹងនឹងជាចលនារាងកាយឬក៏ជាការហាត់ប្រាណបើយើងលេងសីលេងបាល់ឬមួយក៏លេងពេញប៉ុងដែលគ្រាន់តែធ្វើដើម្បីឲ្យយើងសប្បាយពុតខ្លួនអាពេញប៉ុងធ្លាក់ក៏ធ្លាក់ទៅឈ្នះចាញ់អីមិនក៏ឈ្នះទៅអាហ្នឹងគឺជាចលនារាងកាយប្រកបដោយការសប្បាយរីករាយដែលវាល្អជាងចលនារាងកាយផ្សេងតែគ្រាន់តែធ្វើដោយគ្មានគោលដៅចា៎បងបើសិនជាថាចលនារាងកាយវាសំខាន់ជាងគេចុះផ្សេងទៀតវាអត់សំខាន់ទេដូចជាការផឹកទឹកអីជាដើមហ្នឹងបងការផឹកទឹកហ្នឹងសំខាន់ហើយសំខាន់ខ្លាំងក៏ប៉ុន្តែបើនាំគ្នាប្រឹងផឹកតែទឹកមួយថ្ងៃ2លីត្រទៅ3លីត្រហើយអត់មានចលនារាងកាយតាមធម្មតាអាទឹកហ្នឹងវាត្រូវយកទៅឲ្យតម្រងនោមហ្នឹងវាលាងឈាមបញ្ចេញជាតិពុលចោលតាមទឹកនោមចុះបើយើងអត់មានប្រឹងធ្វើចលនារាងកាយដើម្បីឲ្យមានប្រព័ន្ធឈាមរត់ល្អដែលប្រព័ន្ធឈាមរត់ហ្នឹងវានាំឈាមទៅចិញ្ចឹមតម្រងនោមនិងនាំជាតិពុលយកទៅចាក់ចោលតាមទឹកនោមហ្នឹងឲ្យបានរលូនល្អកុំឲ្យវាស្ទះអញ្ចឹងទោះជាផឹកទឹក2-3លីត្រក្នុងមួយថ្ងៃបើគ្មានចលនារាងកាយក៏វាអត់មានចលនាទឹកហ្នឹងទៅកាត់តម្រងនោមដើម្បីឲ្យតម្រងនោមហ្នឹងវាលាងឈាមបានស្អាតដែរអញ្ចឹងវាអាចនឹងចាល់អាទឹកហ្នឹងវាអាចធ្វើឲ្យយើងថប់ដង្ហើមធ្វើឲ្យឡើងទម្ងន់ធ្វើឲ្យហើមដៃហើមជើងស្ពុលអីក៏មានដែរចា៎បាទបងយល់ហើយបងទី1ដែលសំខាន់ជាងគេសម្រាប់សុខភាពតម្រងនោមគឺការធ្វើចលនារាងកាយឥឡូវនេះខ្ញុំនឹងជម្រាបជូននៅដំបូងមានមាស7ផ្សេងទៀតសម្រាប់សុខភាពតម្រងនោមបន្ទាប់ពីចលនារាងកាយទៅគឺទី2ការញ៉ាំអាហារសុខភាពទី3ឆែកនិងគ្រប់គ្រងជាតិស្ករឲ្យបានល្អទី4ឆែកនិងគ្រប់គ្រងសម្ពាធឈាមទី5ត្រូវញ៉ាំទឹកឲ្យគ្រប់គ្រាន់ទី6ហាមជក់បារីទី7កាត់បន្ថយគ្រឿងស្រវឹងនិងទី8កុំប្រើថ្នាំបំបាត់ការឈឺចាប់ជាប្រចាំ